បងប្អូនអើយមកលេងស្រុកខ្មែរបានមួយខែជាងហើយឥឡូវគឺខ្ញុំអត់ចង់ទៅវិញទេត្រូវធ្វើម៉េចទៅនេះចង់រកម៉ែសេលីណាឲ្យធ្វើការអីរកបាននៅសល់ schedule ច្រើនណាស់តនេកុំភ្លេចតាក់ទងមកតាម Telegram នៅលើ link account ណាបងប្អូនបើខ្ញុំនៅខ្មែរទៅបងប្អូនបានជួបអូនហ្វីនហើយសេលីណាជឿអត់មើលអូនហ្វីនមើលនេះឥឡូវប៉ុណ្ណាណីនេះមើលតិចទៀតអូនហ្វីនចេះនិយាយចេះដើរទៀតពីអ្នកបងប្អូនគេមិនមកទេនេះស្រឡាញ់ម៉ាម៉ាប៉ុណ្ណាស្រឡាញ់កង់ប៉ុណ្ណា ចាំបនេះ ប៉ុណ្នេះអូយធំប៉ុណ្នេះហើយចូលស្រឡាញ់អូនហ្វីនប៉ុណ្ណា ចាំបនេះ វ៉ាហើយចូលគេទីសេលីណាគេងដែរអ่ะអឺចង់ទៅណាចុះអូយលយម៉ែញ៉ាំបាយខ្លួនឯងហ្មង នេះដល់ណា អឺសេលីណាញ៉ាំបាយខ្លួនឯង ចាំใส่អាន អឺញ៉ាំបាយខ្លួនឯងលយណាស់បាយអឺចាកុំមើលចរិតគេដូចស្វាអញ្ចឹងឥឡូវហ៎អឺសង្ហាមើលអឺសង្ហាមើល I love you. បងប្អូនថាអូនហ្វីនមុខដូចអឺរ៉ុបអត់ឬក៏កាត់មកខ្មែរច្រើនជាងសម្រាប់ខ្ញុំគិតថាអូនហ្វីនហ្នឹងក្បាលអឺរ៉ុបប៉ុន្តែមុខខ្មែរទេតែអ្នកខ្លះថាអូនហ្វីនហ្នឹងមុខដូចប៉ាអូនហ្វីនអញ្ចឹងណាចាំបងប្អូន comment អ្នកមួយមើលសំខាន់ណាស់ម៉ែទៅចោលទៀតហើយថ្ងៃហ្នឹងម៉ែចង់ស្អាតខ្លាំងឃើញគេជិះឡានน่ะ bye bye. Bye bye ហ្វីនហ្វីន bye bye. អូនហ្វីនឲ្យតែឃើញគេជិះឡានបានទេគឺលុកដៃមកហើយបងប្អូនដឹងហើយបំណងប្រាថ្នាខ្ញុំមកខ្មែរគឺខ្ញុំចង់ទៅព្យាបាលស្បែកមុខខ្ញុំឲ្យស្អាតព្រោះខ្ញុំធ្លាប់ឡើងមុនខ្លាំងមែនតើនេះស្បែកមុខខ្ញុំពីមុនណាហើយតួវាជាក៏ដោយក៏វានៅមានស្នាមខ្មោចស្នាមប្រហោងដែរចឹងហើយថ្ងៃហ្នឹងគឺខ្ញុំមក The Era Clinic មុននឹងខ្ញុំជ្រើសរើសយក The Era Clinic មកព្យាបាលមុខគឺខ្ញុំស៊ើបខ្ទេចខ្ទីអស់ហើយបាទខ្ញុំហ៊ានណោះព្រោះខ្ញុំអត់លេងជាមួយស្បែកមុខខ្ញុំទេកន្លែងគាត់គូមានសេវាកម្មច្រើនមែនតើប៉ុន្តែសម្រាប់ស្បែកមុខខ្ញុំគឺខ្ញុំជ្រើសរើសយកសេវាកម្ម Fotona Scar Treatment ព្រោះបងប្អូនឃើញអត់មុខខ្ញុំគឺប្រហោងចូលលក្ខណៈខ្មោចស៊ីហើយហើយបច្ចេកវិទ្យាគេឥឡូវទំនើបពីមុនចង់ព្យាបាលសិតចាក់មកចូលចូលស្បែកតែឥឡូវអត់ធ្វើអញ្ចឹងទៀតទេនៅ The Era Clinic គឺគេមាន Fotona Laser ម៉ាស៊ីនណាគឺទំនើបមែនតើគឺគេគ្រាន់តែបាញ់បញ្ចូលពីក្រៅទៅគេអត់មានចាក់បញ្ចូលចូលមុខដូចលើកមុនទៀតទេហើយគេមានច្រើន step step ទី1សម្រាប់បង្រួនហ៊ុនញើសអញ្ចឹងណាហើយអត់ដឹងឈឺទេជីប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 ទេព្រោះគេបិទឆ្នាំស្ពឹកឲ្យយើងហើយហើយ step ទី2គឺធ្វើឲ្យបាត់មុខក្រហមអីចឹងណាបើ step ទី3វិញធ្វើឲ្យមុខយើងនឹងភ្លឺគឡូហើយបើ step ទី4គេព្យាបាលខងខងនឹងអញ្ចឹងណានិយាយទៅមានច្រើន step ខ្ញុំរៀបរាប់អត់ចង់អស់ទេនេះនិយាយទៅ all in one ហ្មងណាបងប្អូនឃើញមុខខ្ញុំគឺសេវាកម្ម Fotona Scar Treatment ហ្នឹងត្រូវបំផុតសម្រាប់ដែលអ្នកធ្លាប់មានមុនហើយនៅសល់ស្នាមខ្មោចស្នាមរុនញើសអីចឹងព្រោះដោយសារវាជួយឲ្យរុនញើសយើងរួមតូចហើយអាមុខប្រហោងប្រហោងឲ្យវាដុះឡើងវិញប៉ុន្តែវាត្រូវការពេលវេលាដែរមិនមែនធ្វើម្ដងស្អាតទេប៉ុន្តែយើងធ្វើតែម្ដងគឺដឹងលទ្ធផលភ្លាមភ្លាមសម្រាប់បងប្អូនណាដែលមានមុខខ្មោចដូចខ្ញុំអញ្ចឹងបើបងប្អូនទុកកាន់តែយូរវាកាន់តែស៊ីមុខទៅស៊ីមុខទៅព្រោះបទពិសោធន៍ខ្ញុំផ្ទាល់ពីមុនណាខ្ញុំអត់សូវខោងណាតែឥឡូវចាប់ដើមខោងខ្លាំងចឹងទុកមុខខ្ញុំឲ្យតនេចោលទៀតអត់បានទេហើយអាខោងហ្នឹងគ្មានថ្នាំណាព្យាបាលបានក្រៅពី laser ទេហើយនេះធ្វើឲ្យភ្លាមភ្លាមមុខនេះរៀងក្រហមរៀងហើមអញ្ចឹងប៉ុន្តែស្អែកងើបពីដេកផឹកឡើងគឺអត់មានក្រហមអីទេហើយបើសួរថាឈឺអត់គឺអត់សូវឈឺទេចង់ស្អាតមកធ្វើមកកុំខ្លាចឈឺគឺអត់ឈឺទេជឿខ្ញុំបើចង់ព្យាបាលស្បែកមុខទៅ The Era Clinic បានស្បែកមុខមិនក៏ព្យាបាលបានដែរបើបងប្អូនអត់ដឹងថាមុខបងប្អូនណាគួរធ្វើសេវាកម្មអីគេបងប្អូនទេតំណាត់ហើយជួបដុកទ័រគាត់នឹងនិយាយប្រាប់បានក្បោះក្បាយមែនតើហើយគាត់នឹងណែនាំបងប្អូនថាមុខបងប្អូនហ្នឹងគួរធ្វើសេវាកម្មអីគេនិយាយទៅខ្ញុំបានជាវជាកញ្ចប់ណាចឹងហើយខ្ញុំនឹង keep update ដើម្បីឲ្យបងប្អូនជឿទុកព្រោះខ្ញុំជឿថាអ្នកដែលមើលខ្ញុំក៏អ្នកខ្លះស្បែកមុខដូចខ្ញុំដែរចឹងហើយបានស្អាតត្រូវតែចែកគ្នាស្អាតទាំងអស់គ្នាឥឡូវមកដល់ផ្ទះវិញនិយាយថាកូនដូចនឹកដល់ហើយនេះអូយស្រឡាញ់ម្ដាយម្លេះមួយមួយនេះហើយអាហ្វីនវិញនិយាយថាយំទីឲ្យគេប៉នេះអូធ្វើដូចម៉ែវានឹងនៅមួយវា24ម៉ោងចឹងម៉ែទុកចោលរហូតពេលខ្លះអាណិតដែរតើបើចេះចែនោះវាយប្អូនរងថ្ងៃអាហ្វីននិយាយពីថាទក់សាច់ដល់ហើយចេះតាមម៉ែចេះតាមម៉ែចេះតាមម៉ែហេហ៎ណាបែរដៃមកវិញទៅតាមម៉ែឥឡូវក្បាលខូចណែតែម៉ាម៉ាចេះថាគេក្បាលខូចគេគ្រាន់តែត្រូវការក្តីស្រឡាញ់ពីម៉ាម៉ាសោះ អេហើយឥឡូវនឹងគេរៀបចំចូលដេកហើយគេធ្វើបងស្រីល្អគេកាន់ដោះគោឲ្យប្អូនផឹកហើយបានគេទៅដើមប្អូនតាមក្រោយចឹងវីដេអូថ្ងៃហ្នឹងមានតែប៉ុណ្្នឹងឯង bye bye បងប្អូន។